បងប្អូនទាំងអស់គ្នាចាឥឡូវនេះយើងបានតម្លើងម៉ាស៊ីនមុជទឹក Anespa ជូនទៅដល់អតិថិជនរបស់យើងចារបៀបក្នុងការតម្លើងគឺបែបហ្នឹងបងប្អូនចាគឺយើងភ្ជាប់ជាមួយនឹងទឹករត់នឹងចូលសលៃមួយហើយបានឆ្លងកាត់ម៉ាស៊ីន Anespa យើងហើយបានចេញមកមួយតាមនេះបងប្អូនចាអញ្ចឹងយើងបើកទឹកមកយើងបើកទឹកចេញមកចាអញ្ចឹងយើងមុជទឹកនឹងអានេះការឈូកនេះចាបងប្អូនឃើញអត់អញ្ចឹងគុណប្រយោជន៍របស់វាគឺជួយឲ្យស្បែកយើងស្អាតនិងសក់ទន់ល្មើយចាហើយវាបានកម្ចាត់នៅសារជាតិក្លនិងបាក់តេរីដែលមិនល្អនៅក្នុងទឹកយើងហើយធ្វើឲ្យទឹកនេះក្លាយជាទឹកស្អាតអញ្ចឹងសម្រាប់អ្នកដែលគាត់មានបញ្ហាអាឡែស៊ីជាមួយនឹងទឹកដែលមិនល្អអញ្ចឹងអាចជ្រើសរើសម៉ាស៊ីនមុជទឹក Anespa បានចាអញ្ចឹងឥឡូវយើងអាចឲ្យទឹកវាចេញតាមនេះក៏បានដែរបងប្អូនចេញតាមនេះក៏បានចេញតាមនេះក៏បានឥឡូវយើងកំណត់វាបាក់ទឹកគឺដោយនេះចាគឺដោយកន្លែងទៅនេះបានកន្លែងនេះចាចាំបងប្អូនទៅមើលណាខ្ញុំកាច់ទឹកអញ្ចឹងអូខេនេះចាអញ្ចឹងយើងកំណត់ឲ្យវាទឹកចេញតាមនេះក៏បានដែរបងប្អូនចាអញ្ចឹងពូថងថាមុនយើងចូលមុជទឹកក្នុងបន្ទប់ទឹកយើងអាចបើកវាដាក់ក្នុងបាសធូបឲ្យហើយចាអញ្ចឹងយើងបើកវាទៅហើយយើងអាចអង្គុយត្រាំវា relax នៅក្នុងចុងសប្តាហ៍អីចឹងបានបងប្អូនអញ្ចឹងនេះ original របស់វាមកអញ្ចឹងយើងយើងតបំបែកដាក់ចូលមកតាម shower នេះក៏បានដែរអូខេចា អរគុណ។